គម្ពីរសុភាសិតចំពុះ3កូនអើយកុំឲ្យភ្លេចអាវ៉ាត់អញឡើយគូឲ្យចិត្តឯងកាន់តាមបណ្ដាំរបស់អញទាំងប៉ុន្មានត្បិតសេចក្តីទាំងនោះនឹងបន្ថែមឲ្យឯងបានថ្ងៃវែងនិងអាយុយឺនយូរព្រមទាំងសេចក្តីសុខផងកុំឲ្យសេចក្តីមេត្តានិងសេចក្តីពិតចេញពីឯងបាត់ឡើយចូលចងសេចក្តីទាំងពីរនោះនៅកឯងចុះហើយចារឹកទុកនៅដួងចិត្តឯងដែរយ៉ាងនោះឯងនឹងបានប្រកបដោយគុណនិងបំណងល្អចំពោះព្រះហើយនឹងមនុស្សផងចូលទីពឹងដល់ព្រះយេហូវ៉ាឲ្យអស់អំពីចិត្តកុំឲ្យពឹងផ្អែកលើយោបល់របស់ខ្លួនឡើយត្រូវឲ្យទទួលស្គាល់ទ្រង់នៅគ្រប់ទាំងផ្លូវឯងចុះនោះទ្រង់នឹងតម្រង់អស់ទាំងផ្លូវច្រករបស់ឯងកុំឲ្យមើលខ្លួនថាមានប្រាជ្ញាឡើយចូលកោតខ្លាចដល់ព្រះយេហូវ៉ាវិញហើយជៀសចេញពីសេចក្តីអាក្រក់ទៅនោះនឹងបានជាសេចក្តីសុខស្រួលដល់សរសៃឯងហើយជាធិតសាមដល់ឆ្អឹងឯងចូលថ្វាយកិត្តិនាមដល់ព្រះយេហូវ៉ាដោយទ្រព្យសម្បត្តិហើយនឹងផលដំបូងពីសេចក្តីចម្រើនរបស់ឯងទាំងអម្បាលមានចុះយ៉ាងនោះអស់ទាំងជង្រុកឯងនឹងបានពេញបរិបូរឯអស់ទាំងធុងឯងនឹងបានទឹកទំពាំងបាជូរហូរហៀផងកូនអើយកុំឲ្យមើងងាយសេចក្តីព្រានរបស់ព្រះយេហូវ៉ាឡើយក៏កុំឲ្យណាយចិត្តនឹងសេចក្តីបន្ទោសរបស់ទ្រង់ដែរត្បិតអ្នកណាដែលព្រះយេហូវ៉ាទ្រង់ស្រឡាញ់នោះទ្រង់ក៏ស្តីប្រដៅផងគឺដូចជាឪពុកធ្វើចំពោះកូនដែលជាទីគាប់ចិត្តដល់ខ្លួនដែរសប្បាយហើយអ្នកណាដែលរកបានប្រាជ្ញាហើយអ្នកណាដែលខំប្រឹងតាល់តែបានយោបល់ត្បិតកាសដែលបាននោះវិសេសជាងបានប្រាក់ទៅទៀតហើយកំរៃអំពីនោះមកក៏ប្រសើរជាងមាសសុទ្ធផងប្រាជ្ញានោះមានតម្លៃជាជាងត្បូងទទឹមឥតមានរបស់ណាដែលចិត្តឯងប្រាថ្នាចង់បានដែលនឹងយកទៅផ្ទឹមឲ្យស្មើបានឡើយមានអាយុវែងនៅដៃស្ដាំព្រមទាំងទ្រព្យសម្បត្តិនិងកិត្តិស័ព្ទនៅដៃឆ្វេងនៃប្រាជ្ញានោះអស់ទាំងផ្លូវរបស់ប្រាជ្ញាសុទ្ធតែជាផ្លូវសាមញ្ញហើយអស់ទាំងផ្លូវច្រកនោះក៏ជាសេចក្តីសុខដែរប្រាជ្ញាជាដើមឈើនៃជីវិតដល់អស់អ្នកណាដែលចាប់យកបានហើយអស់អ្នកណាដែលកាន់ខ្ជាប់ក៏សប្បាយហើយព្រះយេហូវ៉ាបានប្រទានស្ថានផែនដីដោយសារប្រាជ្ញាក៏បានតាំងផ្ទៃមេឃដោយសារយោបល់ដែរដោយសារព្រះតម្រិះទ្រង់នោះអស់ទាំងទីជម្រៅបានធ្លាយចេញហើយពពកក៏ស្រក់ទឹកសន្សើមមកកូនអើយកុំឲ្យសេចក្តីទាំងនេះចេញបាត់ពីភ្នែកឯងឡើយចូលរក្សាសេចក្តីដែលមានប្រយោជន៍និងកំណត់វាងវៃចុះដូច្នេះសេចក្តីនោះនឹងបានជាជីវិតដល់ព្រលឹងឯងហើយជាគ្រឿងលម្អនៅកោះឯងនោះឯងនឹងបានដើរតាមផ្លូវឯងដល់សេចក្តីសុខហើយជើងឯងនឹងមិនចំពប់ឡើយកាលណាឯងដេកទៅនោះនឹងគ្មានភ័យខ្លាចអ្វីសោះអឺឯងនឹងដេកទៅហើយលក់ស្រួលកុំឲ្យនឹកខ្លាចក្រែងលោមមានហេតុភ័យកើតមកឆាប់ភ្លាមនោះឡើយក៏កុំឲ្យខ្លាចការហិនវិនិច្ឆ័យរបស់មនុស្សអាក្រក់ក្នុងការដែលកើតមកនោះដែរត្បិតព្រះយេហូវ៉ាទ្រង់នឹងបានជាទីទុកចិត្តដល់ឯងទ្រង់នឹងរក្សាជើងឯងមិនឲ្យត្រូវជាប់ឡើយកាលណាឯងមានកម្លាំងដៃអាចធ្វើគុណឲ្យអ្នកណាដែលគូផ្ដល់ឲ្យនោះកុំឲ្យបង្ខាំងទុកឡើយបើកាលណាឯងមានរបស់អ្វីនៅចិត្តឯងដែលអ្នកចិត្តខាងត្រូវការនោះកុំឲ្យនិយាយឡើងថាទៅសិនចុះស្អែកសិនមកនោះខ្ញុំនឹងឲ្យកុំឲ្យបង្កើតការអាក្រក់ទាស់នឹងអ្នកចិត្តខាងឯងដែលអាស្រ័យនៅចិត្តឯងដែលសុខសាននោះឡើយបើមនុស្សណាមិនបានធ្វើប្រទូសដល់ឯងនោះកុំឲ្យតោះតាំងនឹងគេដែលអត់ហេតុឲ្យសោះកុំឲ្យច្រណែននឹងមនុស្សច្រឡាក់ឡើយក៏កុំឲ្យរើសយកផ្លូវប្រព្រឹត្តណាមួយរបស់គេដែរត្បិតមនុស្សវិជ្ជជាទីខ្ពើមឆ្អើមដល់ព្រះយេហូវ៉ាតែឯមនុស្សទៀងត្រង់នោះទ្រង់ជាមិត្តនឹងគេវិញសេចក្តីបណ្ដាសារបស់ព្រះយេហូវ៉ានោះនៅក្នុងផ្ទះនៃមនុស្សអាក្រក់តែទ្រង់ប្រទានពរដល់ទីលំនៅរបស់មនុស្សសុចរិតវិញទ្រង់តែងមើលងាយដល់ពួកអ្នកដែលមើលងាយតែទ្រង់ផ្ដល់ព្រះគុណចំពោះមនុស្សរៀបសារវិញមនុស្សប្រាជ្ញ
នឹងក្រុងបានសេរីល្អទុកជាមរតកតែសេចក្តីអាម៉ាស់ខ្មាស់នឹងបានជារង្វាន់ដល់មនុស្សឆោតងងវិញ។